អាស្រមប្រាសាទលោកជំទាវម៉ៅត្រូវបានរៀបចំពិធីក្រុងពេលីសូមម្ចាស់ទឹកម្ចាស់ដីដើម្បីសាងសង់អាស្រមប្រាសាទលោកជំទាវម៉ៅនៅលើទឹកដី ភូមិ8ឆោមឃុំកំពង់ហ្លួងស្រុកពញាឮខេត្តកណ្ដាលក្រោមអធិបតីភាពលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចិនហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍរួមទាំងឧបាសិកាសៀងសុកហឿងឯកឧត្តមលោកជំទាវថ្នាក់ដឹកនាំគណៈគ្រប់គ្រងឃុំស្រុកនិងប្រជាពលរដ្ឋផងដែរ មានប្រសាសន៍នៅក្នុងពិធីនោះដែរលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចិនហេងបានលើកឡើងថាគោលបំណងដែលសាងសង់អាស្រមប្រាសាទលោកជំទាវម៉ៅនេះពេលនេះដោយសារតែទីនេះជាកន្លែងស័ក្តិសិទ្ធិនិងជាកន្លែងទីសក្ការៈគោរពបូជាដើម្បីសុំសេចក្តីសុខគ្រប់បែបយ៉ាងសុំបារមីលោកជំទាវម៉ៅជួយថែរក្សាប្រជាពលរដ្ឋគ្រប់គ្រប់គ្នា ដោយនេះហើយនៅលើទឹកដីទីនេះគឺជាទឹកដីដែលប្រជាពលរដ្ឋមានជំនឿនិងបានចាត់ទុកថាជាកន្លែងដែលមានរដ្ឋាភិបាលថ្មីខ្លាំងពូកែលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតបន្តទៀតថាបច្ចុប្បន្នប្រទេសជាតិយើងទទួលបានសុខសន្តិភាពពេញបរិបូរណ៍និងមានស្ថិរភាពនយោបាយដែលធ្វើឲ្យមានការអភិវឌ្ឍរីកចម្រើនលើគ្រប់វិស័យ ជាពិសេសស្របតាមគោលនយោបាយយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី4ពិសេសគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលដែលមានសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រីនៃប្រទេសជាណាចក្រកម្ពុជានិងជាប្រមុខដឹកនាំលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតបានគូបញ្ជាក់ទៀតថា តាមជំនឿនឹងការគោរពប្រតិបត្តិព្រះពុទ្ធសាសនារបស់ប្រជាពលរដ្ឋខ្មែរបានធ្វើឲ្យមានវត្តអារាមរីកដុះដាលគ្រប់ទីកន្លែងទាំងទីក្រុងនិងជនបទទូទាំងប្រជាជាណាចក្រកម្ពុជាដែលនេះបង្ហាញឲ្យឃើញថាព្រះពុទ្ធសាសនាមានតួនាទីសំខាន់ក្នុងសង្គមខ្មែរសូមបញ្ជាក់ដែរថានៅលើទឹកដីឃុំកំពង់ហ្លួងស្រុកពញាឮខេត្តកណ្ដាល មានសម្បត្តិផលជាច្រើនដែលជាសទ្ធាជ្រះថ្លារបស់លោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខាពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតផ្ទាល់ក្នុងនោះរួមមានផ្លូវបេតុងស្ពានមន្ទីរពេទ្យសាលារៀនផ្ទះសម្រាប់ទុរគតជនជនចាស់ជរានិងទីវត្តអារាមជាច្រើនទៀតនៅក្នុង 25 ខេត្តរាជធានីទូទាំងប្រទេសផងដែរក្នុងពិធីនោះដែរលោកជំទាវអុកញ៉ាអគ្គមហាឧបាសិកានាងវិសាខា ពុទ្ធសាសនុបត្ថម្ភកតិបណ្ឌិតសៀងចាន់ហេងអគ្គនាយិកាក្រុមហ៊ុនហេងអភិវឌ្ឍបានដាំកូនឈើប្រណិតប្រមាណជាង 300 ដើមក្នុងនោះមានដើមពូព្រឹកជាទីសក្ការៈបូជាដាំដើមចន្ទជាម្លប់សម្រាប់អាស្រមលោកជំទាវម៉ៅដាំដើមឫស្សីចម្រុះតាមមាត់ទន្លេដើម្បីជាម្លប់និងជាសួនច្បារលំហែកាយដាំដើមក្រញូង នឹងដាំដើមឈើហូបផ្លែមួយចំនួនផងដែរដើម្បីបញ្ជាក់ថាទឹកដីនេះគឺជាទឹកដីក្រុងនងវែកដោយអតីតកាលបានកាយចង្អូរដែលមានប្រវែង 180 ម៉ែត្រដើម្បីដាក់លូបង្ហូរទឹកចូលអាងនេះហៅបឹងតាហោរៀបចំថ្មភ្នំសម្រាប់សាងសង់ស្ពានឆ្លងព្រែកពីមជំនីកសាងសង់កំផែងគូបរៈដែលជាអតីតក្លោងទ្វារជ័យចូលរាជធានីលង្វែកនៅទិសខាងកើតនិងទិសខាងត្បូង